ចតុសនិកជនជាទីមេត្រីសម្រាប់ព័ត៌មាននៅពេលនេះពាក់ព័ន្ធទៅនឹងក្រុមហ៊ុនបច្ចេកវិទ្យា Apple និងគេហទំព័រ Wikipedia កំពុងតែរងការផាកពិន័យនៅក្នុងប្រទេសរុស្ស៊ីជំវិញការបង្ហោះក៏ដូចជារក្សាទុកខ្លឹមសារដែលរុស្ស៊ីអះអាងថាជាព័ត៌មានមិនពិតក្រុមហ៊ុនបច្ចេកវិទ្យា Apple និងម្ចាស់គេហទំព័រ Wikipedia កំពុងរងការផាកពិន័យក្នុងប្រទេសរុស្ស៊ីជំវិញការបង្ហោះនិងរក្សាទុកខ្លឹមសារដែលគេចាត់ទុកថាជាព័ត៌មានមិនពិតអំពីសកម្មភាពយោធារវាងរុស្ស៊ីអ៊ុយក្រែននេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន AP នៅថ្ងៃទី4ខែសីហាឆ្នាំ2023យោងតាមខ្លឹមសារចេញផ្សាយបានឲ្យដឹងថាតុលាការរុស្ស៊ីបានចេញការផាកពិន័យទៅលើក្រុមហ៊ុនរបស់អាមេរិកទាំងពីរនៅសប្តាហ៍នេះដោយក្នុងការផាកពិន័យនោះក្រុមហ៊ុន Apple នឹងត្រូវបង់ពិន័យជាប្រាក់ប្រមាណ4,400ដុល្លារដែលមានជាប់ពាក់ព័ន្ធទៅនឹងពីរករណីគឺមិនព្រមលុបខ្លឹមសារដែលមាននៅក្នុង podcast និង app មួយចំនួនរបស់ខ្លួនដែលដំណើរការព័ត៌មានមិនពិតខាងលើចំណែកឯក្រុមហ៊ុន Wikimedia Foundation 3វិញរងការផាកពិន័យជាទឹកប្រាក់ក្នុងចំនួនដែលច្រើនរហូតដល់ទៅ 33,000 ដុល្លារឯណោះពីបរិសារខ្លឹមសារនៅលើគេហទំព័រ Wikipedia ជាភាសារុស្ស៊ីដែលត្រូវបានគេចាត់ទុកថាបានបំពានច្បាប់ប្រឆាំងនឹងការធ្វើឲ្យខូចកិត្តិយសយោធារបស់រុស្ស៊ីនិងការរីករាលដាលនៃសង្គ្រាមគួរជម្រាបផងដែរថាចាប់តាំងពីសង្គ្រាមរវាងរុស្ស៊ីអ៊ុយក្រែននៅក្នុងខែកុម្ភៈឆ្នាំ2022ប្រទេសរុស្ស៊ីបានអនុម័តវិធានការជាច្រើនដើម្បីដាក់ទណ្ឌកម្មទៅលើការរិះគន់និងការសាកសួរអំពីយុទ្ធនាការយោធាខណៈអ្នករិះគន់ខ្លះបានទទួលការដាក់ទណ្ឌកម្មធ្ងន់ធ្ងរនិងអិស្រាជនប្រឆាំងត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររហូតដល់25ឆ្នាំឯណោះពីបទក្បត់ជាតិ